សូមធ្វើការអនុញ្ញាតនឹងសូមជម្រាបសួរសម្តេចអាដាមលោកជំទាវលោកលោកស្រីនិងកញ្ញាក៏ដូចជាបងប្អូនជាប្រជាកសិករបងប្អូនជាអាជីវករនិងមន្ត្រីឆាកងកម្លាំងប្រដាប់អាវុធសាសានុសិស្សលោកតារុយីដែលលោកកំពុងតាមដានស្ដាប់នៅការផ្សាយពីវិទ្យុមានជ័យ FM 99 MHz ជាទីគោរពនិងជាទីមេត្រីបានវិលជួបបងប្អូនយើងសាជាថ្មីបន្តទៀតហើយបាទក្នុងកម្មវិធីសំនៀងពិតនៃស្ថានីយ៍វិទ្យុមានជ័យ FM 99 MHz ដែលលោកអ្នកតែងតែជួបជាមួយខ្ញុំបាទសុគន្ធដែលជាអ្នករៀបចំក្នុងកម្មវិធីនេះផ្ទាល់តែម្ដងបាទប្រិមត្តទីគោរពនិងជាទីមន្ត្រីថ្ងៃនេះថ្ងៃទី7បាទខែ7ឯងសូមជាស្ដីថ្ងៃទី7ខែ1បាទឆ្នាំ2023បាទអញ្ចឹងគឺថ្ងៃនេះយើងមានមិនខុសពីសពម្ដងទេបាទយើងនឹងធ្វើការបើកប្រព័ន្ធទូរស័ព្ទចំនួន2ខ្សែស្វាគមន៍បងប្អូនយើងដែលកំពុងតែធ្វើការតាមដានស្ដាប់បាទអញ្ចឹងសម្រាប់បងប្អូនយើងចូលរួមច្រៀងបានណាតាមប្រព័ន្ធទូរស័ព្ទគឺ097 6717272ហើយនិង0909697900អរគុណបងប្អូនយើងកំពុងទស្សនាការផ្សាយផ្ទាល់ជាមួយនឹងเพจមានជ័យវិទ្យុ99ណាបាទបាទកំភ្លេចណាឡាយសែបានថ្ងៃនេះគឺបច្ចេកញរូបភាពតិចមើលវាយ៉ាងម៉េចដែរបាទធ្លាប់តែបတ်រូបភាពខ្លួនឯងណាតាកំឡោះលោកសង្គុណមុខយ៉ាងម៉េចបងប្អូនយើងចូលទៅឃើញហ្នឹងបាទឃើញរូបខ្ញុំផ្ទាល់ផ្សាយផ្ទាល់តែម្ដងបាទហ្នឹងហើយអរគុណច្រើនប្រិមត្តតោះឥឡូវយើងធ្វើការបើកប្រព័ន្ធទូរស័ព្ទសិនបាទស្វាគមន៍បងប្អូនយើងតែម្ដងបាទឥឡូវឃើញថាប្រព័ន្ធទូរស័ព្ទដំណើរការហើយបាទដើម្បីស្វាគមន៍បងប្អូនយើងដែលគាត់មានដំណឹងចង់ចូលរួមច្រៀងសប្បាយសប្បាយបងប្អូនយើងអាចចូលរួមបានតាមប្រព័ន្ធទូរស័ព្ទចំនួន2ខ្សែបាទតោះឥឡូវយើងធ្វើការបើកប្រព័ន្ធទូរស័ព្ទហើយបាទបងប្អូនយើងក៏បានចូលរួមប្រយមកដែរបាទហ្នឹងហើយបាទឥឡូវយើងធ្វើការជួបបងប្អូនយើងតែម្ដងទៅបាទអាឡូបាទជំរាបសួរបាទជំរាបសួរបងប្អូនបាទជំរាបសួរបាទមកពីខាងណាអញ្ចេះសំឡេងនៅធ្លាប់ស្គាល់បាទអ្នកព្រះតើអូខាងប៉ានិតព្រះហ៎បាទមានតែតង់បងណាថ្ងៃហើយសុខទុក្ខយ៉ាងណាដែរតានេះបាទសុខទុក្ខទេបងអត់សូវសុខទេបាទមូលហេតុអ្វីទៅនៅខ្លាំងហ៎បាទនៅខ្លាំងរត់មកផ្លេតមកនៅខ្លាំងហើយនៅខ្លាំងទៀតបងបាទនឹកមិននឹកតែខែល្ងាណាបាទនឹកគ្រប់រដូវកាលចាអរគុណច្រើនដែលនេះបានចូលរួមជាមួយនឹងកម្មវិធីបាទហើយថ្ងៃនេះចូលរួមបោះស្រាយបទអ្វីដែរបាទចង់សាកមើលម្ដងចាបាទអីនឹងចង់សាកមើលម្ដងនោះបាទយីចង់សាកមើលម្ដងបាត់អីបាទមានរងងាវអូមានរងងាវច្រៀងណាបងអត់បានច្រៀងទេអត់ផងអូឥឡូវច្រៀងហ្នឹងច្រៀងមិនទេបងបាទមានរងងាវលឺសូខ្វាយខ្វាយហ្នឹងអីមានរងងាវមាន2មានអាមកអាមកអាមកមកអាវាដល់វាអឺរបៀបក្បាច់របៀបមួយទៀតបាទសាកមើលនេះមើលអានេះមានរងងាវអីបាទខ្ញុំឆ្លាក់នឹងអង្គច្រៀងទាំងមិនដែរបានច្រៀងអញ្ចឹងហ៎បាត់ហ្នឹងអីចាអូខេតោះឥឡូវភ្លេងចេញបាទដាក់មើលបាទយ៉ាងណាយ៉ាងណីនេះខ្ញុំដាក់មើលមកដល់មកធៀបទៅក្នុងនោះមានរងងាវលឺសូខ្វាយខ្វាយអោខ្មៅបងអើយដាំបាយឲ្យប្តីព្រឹកនេះបងទៅកាប់ព្រៃសូមខ្មៅស្រីរៀបចំចែងអាហារខានស្អែកបងទៅជួស្រែឲ្យខនខែតនរដូវវែលសាម៉ៃអូនណាអូនរៀបចំបាយឲ្យបងណាបងទៅជួស្រែឆ្ងាយណាកំភ្លេចប្រហប់កប់នឹងណាដែលបងជួចិត្តជាងគេបាយទាំងនោមនឹងទៅណាអូនអូនរៀបជួនបងប្រងចង់ស្នាមមនុស្សណាអត់លឹងកបជីក៏មកទៅពីសាក្រំលៀងមាត់ក្រោយបាយលឺតាថ្ងៃនិងអូនកាលទៅទៀតចាំទាំងអារម្មណ៍អូននៅជាប់នឹងប្រាំងខ្លាំងអ
មើអូនអើយខ្មៅស្រងនួនឡងកុំហើលផ្លូវបងព្រោះបងចេញទៅឆ្ងាយយូរទេតា2 3ថ្ងៃនឹងមកជួបអូនវិញហើយអូនយូរណាស់មិនរងាវលឺសូខ្វាយខ្វាយអោខ្មៅបងអើយតាមបាហើយឲ្យប្តីអូនបានរកព្រឹកនេះបងទៅកាប់ព្រៃសុំខ្មៅស្រីរៀបចំចែងហាថ្ងៃស្អែកបងជួស្រែឲ្យតនខែតនរដូវវស្សាបាយកំណត់នេះអូននៅចាំបងតែអារម្មណ៍អូនមិនជាប់នឹងប្រាប់ឡើយបាត់នឹងយូរដែរ5នាទីណាខ្មៅអូនហើយខ្មៅស្រងនួនឡងកុំហើលផ្លូវបងព្រោះបងចេញទៅឆ្ងាយជនច្រើនបានបោះស្រាយបោះចម្រៀងតេរតុបបាទអរគុណច្រើននេះបាទបងអត់មានស្នាជូនបងគុណនៅខែចំណាញ់បាទស្រាញ់បងរៀបរយអស់ហើយបងហើយមានទឹកបង្កងក៏មានអូបាទរៀបរយកំ ple អេសណាបាទបាទស្នាជូនបងប្រាក់សែនស្នាជូនអស់ទៀតស្នាជូនដល់បងកន្តាបងកប៉ែនមានបងចន្ទ្រាបងរੂរៀងអ្នកជូនដល់អ៊ូស្រានបាទអ្នកជូនដល់អ្នកដែលស្គាល់បងណោអត់ទេអនឡាញតែជួយពួកកំសាន្តអរគុណដល់អនុសាសន៍អ្នកជូនដល់បងចន្ទខាគេចង់ប្រជុំជម្រាបលាបងបាទអូខេបាទជម្រាបលាបាទហ្នឹងហើយតោះឥឡូវយើងជួបបងប្អូនយើងបន្តទៅទៀតណាគឺខាង0906បាទ096បងប្អូនយើងបានមកដល់ហើយបាទអាឡូបាទជំរាបសួរបាទអាឡូបាទយីអត់តន់ជាប់ទេហ៎មួយទៀតតអាឡូបាទបាទជំរាបសួរអឺបាទជាប់ហើយហ្នឹងជាអត់ឡងហ្នឹងថ្ងៃហ្នឹងតិចតាបាទហ្នឹងហើយបាទបានព្រៀងចិត្តភ្លឺបានតិចឯខាងនោះភ្លៀងអត់បងអើលឹមតិចតិចមិនជាភ្លៀងឯនេះគេហៅថារលឹមតិចតិចបាទបាទអរគុណច្រើនអីសុខទុក្ខយ៉ាងណាដែរលោកកសាលមកពីខាងភ្នំព្រឹកបាទធម្មតាសុខទុក្ខធម្មតាបាទហ្នឹងហើយហើយយកដៃគូមួយបាទទៅយកដៃគូទីខាងខេត្តកំពង់ចាមហ៎ហើយទូរស័ព្ទរបស់អ្នកត្រូវបានដាក់ក្នុងការរងចាំសូមមេត្តារងចាំសូមអរគុណចំពោះការប្រើប្រាស់សេវាកម្មស្មាតឡូអាឡូបាទចាជម្រាបសួរបងបាទជម្រាបសួរបាទ
មកពីខាងណាអញ្ចេះសលេងនេះកំហេងអូកំហេងអូគាត់ទៅកំហេងម្ដងបាទហើយបាទហើយសុខសប្បាយទេកំហេងបាទចាកំហេងក៏សប្បាយទេបងអត់អីទេអត់អីទេណោះបាទចាអរគុណច្រើនចំពោះសកលព្រមទាំងមកកសោវិញបងអូលោកកសោលោកកសោសប្បាយសុខទាំងអស់គ្នាណាបាទជើងបត់អីបាទតាំងយុគស្មាតចឹងអត់ចេះតាចេះទាំងអស់ហើយដាក់បត់ដល់ងងបាទអូខេបាទតាំងយូរស្នេហ៍ចាំបងបងជួយបងកំសត់ភ្នាក់ជួយអស់ណានេះរីករាយស្រឡាញ់ផងជួយបងឲ្យអ្នកបងចិត្តថាបងកែអាប់ភាពវិញហោចចិត្តបាទបងកំសត់ចាំផ្ញើទៅពេលចាំសំរៀងចាំផ្ញើបន្តទៅបងហ្នឹងហើយអត់អីទេបាទតោះឥឡូវភ្លេងចេញឲ្យតាំងយូរស្នេហ៍จงเคยด้วยเตมีแม่โอดปังทั้งอยู่ต้องก็มีกันก็หรือมวยบังจังบังเต้นบาดบังที่มวยบังช่วยกันตั้งอยู่สนานโอดนะได้ได้ใครไปโอดไปตั้งยอดปังต้องรนกาเปียต้องអត់ទេអូនត្រីត្រង់មកគុំម្ដាយស្វាយម្ដាយអូនឯងនឹងគាត់នឹងកាន់ប្រប៉ៃនៃបងព្រួយពីដៃត្រីបាំងជាមួយបងបាំងមិនណាស្នៃត្រីស្លៃស្នេហាไม่นึกว่าจะตาไปบ่ฟังหาก็จะน้องโอ้ต้องพลายน้องก็ไม่พอพูตั้งตัวท่าหาพรกนาตายพรกว่าโอ้เมียนบ้องน้องนายน้องมันโอ้ยโรโบก็มีไม่พอมันหาจะมีบ้านครับพอได้จากที่สู่กําจัดต้องใจใจคู่คู่ตัดที่ไหนไม่ครับแต่อยู่บ้องสักเส้นจะอยู่นั่นในนี้บ้างตอนนี้จะอยู่บ้องสักเส้นพอអត់សារោះចង់ឃើញដែរទេមានแม่អូនបាំងបាំងយូរតោះកុំកាន់កោរឿងមួយបងចង់បាំងដែរបាត់បាំងជាមួយបងជួយកាន់តាំងយូរស្នាអូនអើយដកដៃខ្វាយខ្វាច់ម៉ែអូនស្អីអាទេងងត្រីត្រង់បងគុំម្ដាយខ្វាយតែអត់ចាច់នឹងក៏ចាំងកាន់ត្រប៣នៃបងព្រួយតែលីលីស្រីបានជាមួយពីបងបាំងមកតាកណ្ដៃត្រីថ្លៃស្នេហាព្រះថ្មីទៅស្លាចិត្តា៣អាយគ្នាបាន
ណច្រើនបាទអរគុណបងជម្រាបលាបាទសុខសប្បាយបាទអរគុណណាស់បងប្អូនយើងមកពីខាងកំរៀងរាជាខាងបឹងតាកួនយើងណាបាទតោះឥឡូវយើងស្វាគមន៍បងប្អូនយើងបន្តទៀតបាទអាឡូបាទជម្រាបសួរបាទចាជម្រាបសួរបងអូយបាទជម្រាបសួរអូនហើយសុខទុក្ខយ៉ាងណាដែរអូនអើយអូនបាទស្វាយធម្មតាទេបងជួបបងមួយអត់អីទេបាទសុខគឺសាសបាយធម្មតាដូចគ្នាបាទហ្នឹងហើយអរគុណច្រើនបាទចូលរួមហើយថ្ងៃនេះត្រៀមបទចម្រៀងអ្វីដែរបាទបងបាទរនឹកឃើញហើយណាបាទបាត់អីបាទយើងសុំសុខ័យបាទអូបាទហ្នឹងហើយស្រុកយើងដាក់ដាក់បាត់ស្រុកយើងទៅហ្នឹងហើយជើងភ្នំសំពៅបាទអូខេឥឡូវទៅហើយជើងភ្នំសំពៅណៃនឹងបងតិចតិចអញ្ចឹងណាបងយោតិចដល់ហើយណោះអូខេភ្លេងតោះចាញ់ជើងភ្នំសំពៅបាទត្រៀមបាទចាបងបាទចាញ់ហើយទាំងអើយទាំងអូនក្បែរភ្នំសំពេអូននោមមកទៅឲ្យស្ដាប់ហើយញាតទៅដល់ទាំងអូនទាំងយប់ណាទៀតជុំជុំផើញៀតទាំងប្រងទាំងស្រីលោកម៉ែតាមអានអូនតែស្រណោមអ្វីអ្វីទាំងអស់ក៏ស្មងតែមានទាំងអូនតូចតូចចិនទៀតចុះដែរតែប្ដូរជើងភ្នំសំពៅអូននៅនឹងបងយប់មាត្រិឆ្នាំបងឆ្នាំកល្យាណត្រកងស្រុកក្លិនចិនឆៅរំដួលសំពៅភ្នំបាត់តំបងអូស្លាប់រួយមានកំក្លៀនដៅបងរួមសពទៅផងរៀងរល់ជាតិអើយមិនមែនហើយអូនបងធំកល្យាណបងអើយអូនស្វាយមកព្រះអង្គស្រាមនាំក្លែងមិនបានខំបងផ្លែកឡងបងបីត្រកងស្រុកក្លិនចិនចើអត់អត់មើលគូលសំពៅក្នុងបាត់ដំបងក្រុមសំពងកំផងរៀងរងជាតិអើយអូ
ហូហូបានហើយបាទអរគុណច្រើនអូយព្រោះណោះដល់បាទបាទអរគុណបាទអរគុណច្រើនច្រើនបាទចឹងស្ម័គ្រចិត្តដែលក្តីស្រឡាញ់ហើយលេងបារិនជំនិតបងយ៉ាងនេះទូសភាគង់ទូសមិនកុំគឺខ្សែទូស្រឡាញ់ស្ម័គ្រចិត្តបងអ្នកស្មីចាំនឹងយកតែឡងថងនឹងបងវ៉ាន់ឌីបងសំផាស់ក្តារចឹងក្តីស្រឡាញ់នេះគឺណាជឿណាបងអរគុណជាព្រីបាទអរគុណសុខសប្បាយឱកាសក្រោយជួបគ្នាបងប្អូនយើងណាបាទអូខេតោះឥឡូវយើងជួបបងប្អូនយើងបន្តទៅទៀតទៅបាទមកដល់ហើយណាខាង096វិញហេឡូបាទជំរាបសួរអូបងជំរាបសួរបងបាទអរគុណបងមកពីខាងណាអញ្ចេះបាទត្រាំដល់លពូអូលពូឈៀងអូពូកំសត់ទេកំសត់មកពីខាងថ្មគូលបាទណងាយហើយយ៉ាងម៉េចឥឡូវនេះគឺសុកទុកយ៉ាងណាដែរលោកលពូកំសត់បាទបាទសុខទុក្ខធម្មតាទេចំណែកកូនសុខសប្បាយណាស់ដែរអត់អីទេគឺសុខទុក្ខធម្មតាដូចគ្នាបាទលោកពូកំសត់ណាបាទបាទកម្មវិធីបងសុបាយសុបាយបាទសុបាយសុបាយបាទអត់មានការទុយទេបាទចាំមិនអត់ទេគេចាំមិនអត់ទេបាទថ្ងៃអរគុណឥឡូវច្រៀងមកបាត់មកច្រៀងបាត់អីដែរឥឡូវច្រៀងអរគុណពូខ្ញុំមកចាំបាទដាក់បាត់អីបាទផឹកទៀតឲ្យបងញ៉ាផឹកទៀតឲ្យបងបាទមិនក៏មកកែរឿងផឹកអញ្ចឹងអូខេបាទផឹកទៀតហើយបងជាមួយស្រីស្អាតមកបាត់ហ្នឹងបាទហ្នឹងហើយតោះឥឡូវភ្លេងចេញហើយបាទអីមិនមែនកងខ្សែប្រមឹកអាហ្នឹងកងខ្សែប្រមឹកអីកងខ្សែប្រមឹកហ្នឹងហើយត្រូវហើយបាទអូខេតោះទៅហើយបានតាមរំជល់ព្រំចាញ់វិស្លងនោះតែមិនឆាត់ដូចជាគ្រឿងច្រើនព្រឹកបាបដល់ខ្មោចសុំទូនមកបងថាពីមហាប្រែងជំនឿវិស្លងចំទៀងបងមិនហ៊ានទីប្រកាសគឺនៅលេងអង្គខ្មាំងអង្គលុយពីទាំងប្រហែលមួយលានដើរទីទីណាបងលាហាយកបងទៅឡំពីយ៉ាងនេះត្រូវទៅណាបងបានលោកអូនតប្រាទេអូនតពុកពុកទេគឺអូនតប្រាបាទនៅកន្លែងនោះបាទកន្លែងចាស់យើងណាឈៀងចូលជុំពោះបានមកព្រេងខាងទៀនហើយបងដែលមិនខ្លាចឈឺក្រពាំងរូបកាន់តែចាំងអង្គតែមានលុយស្រវឹងអិនឈុំថាទៅហ៊ុនត្បូងឃើញមានទាំងស្រីទៀតផងបងមកជុំទៅជួឈៀងទៅក៏ស្វាបងណាយកុំឆ្នោតហើយតែការរកជល់ប្រចាញ់នេះឆ្លងទោះតែអំថាទីទីជាស្ងៀវស្រាលគឺបានមកឆ្លងចូលទៅណាបើពីណាហើយក្រែងជំនឿវាទីនបានតាមមិនហ៊ានទីប្រកាសជួយហ៊ានដើរលេងអង្គខ្មាំងអង្គលុយពីទាំងប្រហែលមួយលានចង់ទៅទី
con lia hơi vô cuốn tử làm bi nghĩa bà ខ្ញុំសូមជម្រាបសួរសុខសប្បាយអរគុណច្រើនបងប្អូនយើងមកពីខាងបបនេះហ្នឹងថ្មគោលយើងនេះណាតាឥឡូវយើងស្វាគមន៍បងប្អូនយើងបន្តទៀតទៅបាទខាងសូន 97 ឡូបាទជម្រាបសួរចាសជម្រាបសួរប្រកបបាទជម្រាបសួរបាទសុខធម្មតាទេអរគុណច្រើនហើយបាទសុខសប្បាយមែនទេខ្ញុំអត់មកនឹកតើបាទមកមិនថាមិននឹកទេនឹកបងប្អូនយើងទាំងអស់គ្នាហ្នឹងបាទហ្នឹងហើយឥឡូវនេះនៅចង់និយាយថាតែប៉ៃខ្ញុំកេងក៏ដល់បងអាយទេថាហ្នឹងហ្នឹងហើ
អូមកឲ្យតាដៃគូមកឲ្យតានោះសលេងបាទបាទចាញ់ថាពីអីចាញ់ញោមញ៉ាំតោះបាទជំរាបសួរលោកពូបាទលោកពូវ៉ានីណាបាទថ្ងៃនេះខ្ញុំតោងស្អាតស្អាតម្ដងអូនអើយអូនអើយបាទត្រូវហើយបើយើងចូលមួយឆ្នាំគេសាមញ្ញបាទមកនីចូលហ្នឹងបាទនឹងមិនអឡូអូនជំរាបសួរថានឹងមិនលើកកែងកឹងដល់ចាញ់វិញដាច់បាត់ចឹងបាទមកពួកឯងស្អីបាត់ខ្លួនអីវិញបាទតោងណែតើមកតោងតបហ្នឹងហើយអរគុណច្រើនលោកពូវណ្ណីរួមជាមួយសុភ័ណ្ឌណាថ្ងៃនេះជួបរួមបោះស្រាយបាត់អ្វីដែរបាទខ្ញុំជិះជិះការតែយកសោនឹងហ្វូនផងបាទខ្ញុំជិះមែនអឺខ្ញុំជិះបាត់អីចេះបាទកង់ឡានមកប្រសាទបាទជាងបាត់អីបាទខ្ញុំវិញឈួរក្បាលនេះអើវិញកងសាយប្រមុកអូនកងសាយប្រមុកគេចាក់មិញហើយគេជាងឡើយជាងបិញហ្នឹងលោកលោកកំសត់បាទលោកកំសត់ដាក់មកបត់មិញហើយខ្ញុំវិញឈ្មោះនោះបងខ្ញុំឡងនេះឈ្មោះក្បាលហ្នឹងចាបាទលោកលោកអញ្ចឹងទៅបាទលោកលោកនេះឈ្មោះអាហ្នឹងហ្នឹងជាងតែឯងតែលោកញីឈ្មោះហ្នឹងឯងចាបាត់តោទេបងអូនខ្ញុំជាងតែឡើងប៉ុណ្ណោះអូនចាំជួយឲ្យឯណាអត់ចេះហ៎ក្លាយដល់ពេលអូខេតោះទៅហើយអូចាញ់មកកំសត់ណាមកលោកញីឈ្មោះនេះបាទមកកំសត់ស្ដាប់បងកំសត់ខ្ញុំស្ដាប់ភ្លេងមើលកំមត់មើលអើលើទេលោកពូបាទលើច្បាស់តែភ្លេងមើលអីបាទបាទមិនដែរអត់អត់លឺអូនហើយកង់មិនកង់អភ័ណ្ឌអភ័ណ្ឌកង់ខ្លាំងពេកបាទអត់ឯងកុំដាក់ហើយមិនជុំមិនដាក់ដាក់ចិត្តតិចអភ័ណ្ឌចូលជួយយ៉ាងខ្លួនកង់អូមកចាញ់ដល់ទៀតមកអូនសុំទោសបាទអឺកង់ភ័ណ្ឌភ័ណ្ឌ3កង់តោះតោះឥឡូវភ្លេងI'm sorry.
្រៀងសំចាស្រាចំណោដើមត្រៀមមកប្រែកាទៅអបដល់មកទីចំរៀងប្រៃបើទីថ្ងៃទីទៅបាទអរគុណបាទសុខសប្បាយបាទអូខេបាទឥឡូវជួបបងប្អូនយើងមករូបទៀតហើយមកពីខាងខេត្តកណ្ដាលលោកពូវណ្ណីណារួមជាមួយនឹងកញ្ញាសុភ័ណ្ឌមកពីក្រុងសិរីសុភ័ណ្ឌយើងអាឡូបាទជំរាបសួរបាទអាឡូបាទសុខសប្បាយបាទជំរាបសួរបាទហើយសុខសប្បាយទេស្រីស្រីស្អាតបាទណាស់ហើយហើយអាហារពេលព្រឹករួចរាល់ហើយនៅបាទហើយហើយហើយណាបានហើយបានអីដែរបានអីអត់ញ៉ាំកាទៀវអូញ៉ាំសាច់កាទៀវហ្នឹងណាបាទគាត់បាទញ៉ាំសាច់កាទៀវខ្ញុំញ៉ាំបាយកកសោះហ្នឹងបាយកកបាទអរគុណច្រើនណាស់ចន្ទ្រាបានចូលរួមហើយថ្ងៃនេះចូលរួមបោះស្រាយបាត់អ្វីដែរបាទបាត់មេម៉ាយកូន5អូមេម៉ាយកូន5បាទមេម៉ាយកូន5មកណាកូនច្រើនម៉េចដល់5តហ្មងបាទវាយយ៉ាំ20រៀងបានកូន5បានកូន5ណោះបាទច្រើនណាស់មេម៉ាយកូន5អូខេតោះឥឡូវមេម៉ាយកូន5ត្រៀមបាទតើច្រើនច្រើនដល់វិរិយសាឡាបាទអរគុណច្រើនវេលានេះញ៉ាឲ្យអឺអរគុណហើយឲ្យអហេងញ៉ាទូសាប់ញ៉ាឲ្យអឺលោកពុទ្ធរតនរៀបអាននេះសម្រាប់រស់ក្នុងក្រុមគ្រួសារញ៉ាឲ្យអឺបងចន្ទាដានេដេវីតអឺញ៉ាឲ្យអេណាតាមីស្័យចាំលោកដានញ៉ាឲ្យដានងបាទអូខេតោះឥឡូវភ្លេងបាទភ្លេងចេញហើយមីម៉ាយកូន5បាទសអើយស្រីសរូបអបសាសុំនឹងប្រហានសុំដៃកល្យានពីរួងរកគ្មានទេថ្លៃនំណើសែនសុំសុំអើយនឹងអើដៃខ្លីសូមបើប្រណីប្រាប់ឈ្មោះស្រីបានឬទេសុំកលអើយនាងត្រូវអាហើយពីរោបងចង់ស្អាតខំឬមួយក៏បានដល់ណាថ
หาปัญญาเตื้อเตื้อนังขมิ้นตองจะเตะมองเจอสองตาดังชาลขยงหายลูกเอ้ยข้องปรังดาตามมีมายกูนพรำอายขยมเทียนสนายมาได้เต้กำลังโดยขยมสำเอ้ยมีมายมีเปรย์อาตุมน้องเต้บองสมเลียสไรสันหายบายบายอยากประทับอ้ายตายเพราะเธอนั้นเลยตายเลยฉันไม่ได้ยังหลับอยู่ตั้งไงในบ้านเราแม่กำลังรักกับหมดแบบบ้านมีไม้กุนปรามลูกไอ้ไม่ก็สรวยโดยอันหลักตรึงไงแต่วิ่งเนาะแม่อยากเป็นแม่ตาหายไม่มาจนประมาทบายบายสันหายหายแล้วมันใครเลยสอเอ้ยสไรสอรุกล้อสะสมนังประหารสมได้กัลยาณปีรุงขมิ้นเตะไหลตำนาแสนสมสมเอ้ยนังอาวใดคลัยสมเปิดพระในปรับชมวงสไรบ้านหรือเตะยังตอนอ้ายเนียมไตรก็แสนดูบางครั้งแฟนเราเมื่อมวยจะดังนั่งนั่งร้องมีต้องจันเตะมองเงยแฟนเราตอนนั้นมันต้องทำนักยาลขยมหายลูกเอ้ยคอมเปรงดาตามมีไม้กูนพรำอาขยมเห็นสนายมันดังเตะกำลังโดยขยมสำเอ้ยไม่ไม่เปรย์อาตัวมาดองเตะบ้องสมเลียสไรสันหายปรางข้าตาวายบายบายปรางเฮยยังปรางอ้ายให้เป็นสไรพอเทียนบาดออกคนจระบายกูครับบาดบายกูปรามันในจำกาเทียดมันบายบายซะหน่อยจะเอาต้นไม้บานสมเชียงบานวังเส้นดิวเจอร์วังเส้นลายจะเอาต้นหิบเลียบานเอาคนนั้นไปมาตีกรุบหนึ่งเชติมตรัยดาซาไปเลยยิงกับบานเกี่ยมเมาเราตีมันจับหายให้กระโซมาเชียร์ใส่อภัยโตสำหรับมันบองปอนยังในบานโจรุ่มให้การมันทีมันบานสากุลบองปอนดาซาตะปีไปเลยยิงเกี่ยมเมาเราตีมันจับให้สำหรับทั้งไงได้ยิงชุบบองปอนยิงชนะบานให้เอาคนนั้นบองปอนในกระมวลเตียสนากาใส่ตัวแล้วนะมือเพ่งนางบีชุมีนเจ็บความกายสับปะรดไม่เคยบุปผลนางบานลือสำเร็จก็ได้จะบานเคยอยู่รุกขึ้นต่อแต่ไม่ดังนะตามเพจบุปผลไฟเศร้าขมายเต้ดาวีชุมีนเจ็บไอ้ความกายปะรดนะบานนุเคยไงการไลฟ์ตัวบาปีบีชุยิงให้ไลฟ์หนึ่งเสียไอ้บานฉลาดฉลาดผ่องได้บานเอาคนฉลาดบาจุนโป้บุปผลยิงแต่งอ้อบาสมสนางหล่อในเราตัวตีมีนบานกรุบในกรงตัวแซ่ผ่องได้ในปีนี้เชียวบาสกุลบาสมบาคุณสมจำเรียบเรียบบาน